สวัสดีนะท่านอักเนี่ยสมสวัสดิ์กรมวิธี Let's Chat របស់สถานទូតអាមេរិកថ្ងៃនេះយើងពិភាក្សាអំពីប្រធានបទគួរឲ្យចាប់អារម្មណ៍លែងឆ្នោត diversity visa ហៅកាត់ថាឆ្នោត DV so I'm going to speak in English. My colleague will translate for me in Khmer, and I'm going to start by telling you a little bit about the diversity visa program. បាទខ្ញុំនឹងជួយធ្វើជាអ្នកបកស្រាយចំពោះកម្មវិធីនេះហើយគាត់នឹងធ្វើជាបទបង្ហាញសំទោសនឹងបង្ហាញតង់ចំនួនអ្នកគ្នាជាភាសាខ្មែរ So every year the US Department of State puts on the diversity visa program where 50,000 visas are given out to applicants from across the world who apply for the diversity visa. បាទក្នុងមួយឆ្នាំហ្នឹងគឺក្រសួងការបរទេសសហរដ្ឋអាមេរិកគឺបានចែកគឺជាដល់បេក្ខជនទូទាំងពិភពលោកតាមម្ដងចំនួនឆ្នោត DV ចំនួនទៅដល់ 50,000 ច្បាប់ក្នុងឆ្នាំ There's no cost to apply for the diversity visa. បាទហើយការដាក់ឆ្នោតហ្នឹងគឺអត់មានតែបង់ថ្លៃទេ And if you are selected for the diversity visa, what this means is that you can immigrate legally to the United States and receive a green card and become a legal permanent resident and eventually become a US citizen. បាទហើយបើសិនជាអ្នកនរគ្នាត្រូវបានជាប់ឆ្នោត DV ហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើអន្តោប្រវេសន៍ឬក៏ទៅរស់នៅសហរដ្ឋអាមេរិកដោយស្របច្បាប់បានហើយអ្នកទាំងអស់គ្នាអាចទៅនឹងជាចុងក្រោយនឹងអាចទៅជាជនជាតិអាមេរិកបាន So the way winners are selected is completely random. Nobody from the US Embassy or the State Department selects the winners. A computer randomly selects the winners. បាទហើយចំពោះការជ្រើសរើសគឺដោយការចាប់ឆ្នោតដោយព្រាវគឺគ្មានពីណាគេមានជំរឿនភាសាជាអ្នកផ្សេងគឺការជ្រើសរើសគឺដោយសារតែប្រព័ន្ធកុំព្យូទ័រប៉ុណ្ណោះមិនមែនខាងស្ថានទូតឬក៏ខាងណាជាអ្នកជ្រើសរើសទេ អ្នកទាំងអស់គ្នាអាចចូលឈ្មោះតាម website ខាងក្រោមនេះហើយក្នុង comments ដែរ www.dvlottery.state.gov. Now the vote is open now. The lottery is open for you to register right now. បាទហើយអញ្ចឹងអ្នកនរគ្នាអាចចុះឈ្មោះនៅក្នុង link ខាងក្រោមនឹងបានហើយចំពោះការចុះឈ្មោះនេះគឺបើកហើយចាប់ពីថ្ងៃនេះតទៅ So the lottery closes on the 6th of November. So we have about one more month for you to go to this website and enter your name. បាទហើយអញ្ចឹងគឺការបើកនឹងរហូតដល់ថ្ងៃទី6ខែវិច្ឆិកានោះហើយអញ្ចឹងអ្នកនរគ្នាមានពេលសល់ប្រហែលជា7ខែទៅមកដល់កម្មវិធីឆ្នោតនេះ So there are certain qualifications that you must have to be eligible to qualify for the visa. They're very simple and I'll go over a few of those now. បាទហើយចំពោះគោលលក្ខណៈសម្បត្តិអ្នកនរគ្នាក្នុងការដាក់នឹងវិញគឺងាយស្រួលទេហើយចំពោះការដាក់ឆ្នោតហ្នឹងក៏ការមិនមានផលបាក់ដូចជាលំបាកដែរហើយបន្តិចទៀតនោះខាងគាត់នឹងបញ្ជាក់ជូនថាតើនឹងមានអ្វីខ្លះ So the first qualification is that you must have graduated high school. You must have a high school certificate. Or if you don't have that, you can qualify if you have 2 years of job experience with certain jobs that require 2 years of training. បាទលក្ខខណ្ឌទី1នោះគឺថាអ្នកទាំងអស់គ្នាត្រូវចុះបាក់ឌុបមិនចឹងទេអ្នកទាំងអស់គ្នាត្រូវមានបទពិសោធន៍ការងាររយៈពេល2ឆ្នាំហើយការងារហ្នឹងត្រូវការបាក់ឌុបមកដែររយៈពេល2ឆ្នាំទៀត Now, some other qualifications. When you register, you must include your immediate family members. This means you must include a spouse if you're legally married, and you must include any children that are your birth children or legally adopted children if they're under the age of 21. បាទហើយចំពោះចំណុចសំខាន់មួយទៀតហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវដាក់បញ្ចូលសាច់ញាតិផ្ទាល់ឬក៏សាច់ញាតិរបស់យើងទាំងអស់ដែលក្នុងនោះគឺមានដូចជាប្តីឬក៏ប្រពន្ធក៏ដូចជាកូនមិនចឹងទេកូននោះទោះបីជាកូនចិញ្ចឹមក៏ដោយកូនខ្ញុំស្របច្បាប់ក៏ត្រូវដាក់បញ្ចូលដែរហើយបើសិនជាកូនរបស់ហ្នឹងគឺនៅក្រោមអាយុ21ឆ្នាំ Now it's important if you do not include your spouse or your children in your entry, you could be disqualified. អ្វីដែលសំខាន់នោះបើសិនជាយើងអត់បានដាក់ប្តីឬក៏ប្រពន្ធរបស់យើងឬក៏កូនរបស់យើងគឺអ្នកទាំងអស់គ្នាអាចត្រូវបានគេដកចេញ Now another important point to remember for this year's diversity visa is if you include somebody who is not a spouse or child, for example, if you include your girlfriend but you're not yet married, you could also be disqualified. បាទហើយអ្វីដែលសំខាន់មួយទៀតដែលអ្នកគ្នាគួរតែចងចាំផងដែរនោះបើសិនជាយើងដាក់អ្នកផ្សេងដែលមិនមែនជាសាច់ញាតិរបស់យើងឧទាហរណ៍ដាក់សង្សាររបស់យើងហ្នឹងដែលមិនមែនជាសាច់ញាតិរបស់យើងក៏យើងអាចត្រូវបានធ្លាក់ដែរឬក៏គេដកចេញដែរ Okay, another important qualification is that you must submit a photo and there are certain requirements for the photo. It must be a square photo with a white background. It has to be taken straight on and it must be clear and you cannot have glasses on.
បាទចំពោះចំណុចសំខាន់មួយទៀតគឺតាក់ទងទៅនឹងរូបថតចំពោះរូបថតហ្នឹងគឺទី1ត្រូវតែប្រភេទលក្ខណៈរូបថតជ្រុងផ្ទៃខាងក្រោយពណ៌សហើយត្រូវឲ្យច្បាស់គុណភាពរូបថតត្រូវច្បាស់ហើយចំពោះអ្នកថតហ្នឹងគឺកុំពាក់វ៉ែនតា Now what you'll do is you'll upload this digital photo at the time you apply online at the website here. So you should have this photo digitally. You can even take it with your phone, but it must meet the requirements. And you can find more about those requirements that I just told you in the instructions. បាទហើយអញ្ចឹងចំពោះរូបថតដែលបានថត digital ហ្នឹងគឺយើងអាចដាក់បញ្ចូលនៅពេលដែលយើងដាក់ឆ្នោតនឹងឯងហើយរូបថតហ្នឹងគឺយើងអាចថាដាក់តាមលក្ខណៈថតតាមទូរស័ព្ទក៏បានដែរអ្វីដែលសំខាន់ហ្នឹងគឺដាក់នៅពេលដែលយើងបញ្ចូលនឹងចាក់ឆ្នោតនឹងឯង I want to remind everybody that in the comments section, we do have a link to the Khmer instructions for the diversity visa. បាទហើយសូមបញ្ជាក់ថានៅក្នុង comment ខាងក្រោមហ្នឹងគឺមានសេចក្តីណែនាំបន្ថែមនិយាយអំពីសេចក្តីលម្អិតតែម្ដងនិយាយពីការដាក់ឆ្នោតហ្នឹង complete ហ្នឹង Finally, you can only apply for the DV lottery once per year. So if you've applied in years past and you did not win, you can apply again this year. However, you can only apply one time this year. If you apply and somebody else applies for you, you'll be disqualified. If you yourself apply more than one time, you'll be disqualified. បាទចំណុចសំខាន់មួយទៀតដែលអ្នកនរគ្នាគួរតែចងចាំផងដែរគឺថាការដាក់ឆ្នោតហ្នឹងគឺដាក់បានតែម្ដងទេក្នុងមួយឆ្នាំបើសិនជាអ្នកនរគ្នាដាក់ពីឆ្នាំមុនហើយស្រាប់តែធ្លាក់អ្នកនរគ្នាក៏អាចនៅដាក់នៅឆ្នាំនេះផងដែរប៉ុន្តែបើសិនជាអ្នកនរគ្នាដាក់ហើយប៉ុន្តែមានអ្នកផ្សេងដាក់ជំនួសអ្នកនរគ្នាក៏នឹងបានថាអ្នកនរគ្នាមានឈ្មោះពីរក៏ត្រូវបានគេដកដែរ Okay, now we're going to take some questions from people leaving comments now. We've also got a lot of questions from the audience prior to when we came on live. So now we're going to try to answer as many questions as possible. បាទឥឡូវនេះដោយសារតែមានសំណួរច្រើនពីទស្សនិកជនក៏ដូចជាមានសំណួរផ្សេងទៀតមុនតាំងពីកម្មវិធីនេះចាប់ផ្ដើមដោយយើងបានទទួលស្រាប់ហើយខាងយើងនឹងព្យាយាមឆ្លើយតបសំណួរទាំងអស់ហ្នឹងតាមដែលធ្វើបាន Okay, I see a question that's come in from AJ Benz. It says, do I need a sponsor if I win the lottery? បាទខាងយើងទទួលបានសំណួរពី AJ Benz គាត់សួរថាតើត្រូវការអ្នកធានាអត់បើសិនជាយើងចង់ដាក់ឆ្នោតក៏ឈ្នះឆ្នោតហ្នឹង Okay, you do not need a sponsor if you win the lottery. So there's no need to find somebody who will sign any forms that promise to sponsor you if you do win the lottery. So no need for a sponsor. បាទអត់ចាំបាច់ត្រូវការអ្នកធានាអីទេហើយក៏អ្នកទាំងអស់គ្នាក៏មិនចាំបាច់ឲ្យមានអ្នកដទៃផ្សេងទៀតមកសញ្ញេឯកសារដើម្បីធានាអ្នកទាំងអស់គ្នានៅពេលការចោទឈ្មោះនឹងឆ្នោតហ្នឹងដែរបាទ You will need to provide an address of some place that you plan to live in the United States, and this is where we would send your green card. But you don't need to have a sponsor that will promise to sponsor you financially. បាទអ្វីដែលសំខាន់គឺយើងគ្រាន់តែត្រូវការអាស័យដ្ឋានប៉ុណ្ណោះដែលនៅសហរដ្ឋអាមេរិកហើយអាស័យដ្ឋានគឺសម្រាប់យើងងាយស្រួលក្នុងការបញ្ជូន green card ទៅប៉ុណ្ណោះអញ្ចឹងអ្នកទាំងអស់គ្នាចាំបាច់ត្រូវការ sponsor ដើម្បីជួយទំនុកបំរុងផ្នែកហិរញ្ញវត្ថុអីទេ Okay, here's a question from Sambat Savon. Where can I find the application? បាទហើយអញ្ចឹងសំណួរមួយទៀតពីឈ្មោះសម្បត្តិសាវនគាត់សួរថាតើអាចរក application ឬក៏ពាក្យហ្នឹងនៅតាណាបានបាទ Okay, the application is at the website here, www.dvlottery.state.gov. We've got a link in the comments. We've also have the website posted right here below us. You can find your application there. You can only apply online at this website. បាទអញ្ចឹង website ហ្នឹងគឺមើលនៅខាងក្រោមនេះបានបាទហើយចំពោះនៅក្នុង comment ហ្នឹងគឺក៏មានជាសេចក្តីណែនាំក៏ដូចជា link នៅក្នុងហ្នឹងដែរហើយសូមបញ្ជាក់ថាក្នុងការដាក់ហ្នឹងគឺដាក់បានតែតាម online ទេ I have a question from Sraimam Oit. She says, how many winners will be selected a year? បាទសំណួរដែលយើងទទួលបានពីឈ្មោះស្រីមុំអូចហ្នឹងគឺថាតើមានអ្នកឈ្នះប្រមាណក្នុងមួយឆ្នាំបាទ So the Department of State will select as many as 50,000 winners across the entire world. បាទចំពោះក្រសួងការបរទេសសហរដ្ឋអាមេរិកហ្នឹងគឺជ្រើសរើសអ្នកឈ្នះហ្នឹងគឺចំនួន 50,000 នាក់ក្នុងមួយឆ្នាំគឺជុំវិញពិភពលោកតែម្ដង Now those winners will be separated by percentage from different regions in the US. So for Cambodia in particular, we can say that in the last few years, between 1 and 300 Cambodians have been selected and come to interview for visas. បាទអញ្ចឹងគឺការបែងចែកហ្នឹងគឺទៅតាមតំបន់សំទោសហើយអញ្ចឹងវាចែកភាគរយទៅតាមតំបន់ទៀតហើយចំពោះប្រទេសកម្ពុជានឹងផ្ទាល់គឺបេក្ខជនក្នុងរយៈពេល2ឆ្នាំចុងក្រោយហ្នឹងគឺមានពី100ទៅ300នាក់តែពួកគាត់ចូលបានមកសម្ភាសហើយបានជាប់ហ្នឹងបាទ There's no limit to the amount of people that can apply. So anybody who's qualified can apply. But again, only one time per year. បាទអ្វីដែលសំខាន់គឺអត់មានចំនួនកម្រិតទេថាតើពួកគាត់ត្រូវដាក់
បានក្នុងចំនួនប្រមាណប៉ុន្តែអ្វីសំខាន់ហ្នឹងគឺពួកគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយដាក់បានតែម្ដងទេក្នុងមួយឆ្នាំ Okay, I have a question from Hoichan Yannick Red. It says, can I apply for my family because they don't know a lot of English? បាទមួយទៀតហ្នឹងមកពីឈ្មោះហូចច័ន្ទរិទ្ធគាត់សួរថាតើគាត់អាចដាក់ចំនួនគ្រួសារអង្គសមាជិកគ្រួសាររបស់គាត់បានអត់ដោយសារតែពួកគាត់អត់ចេះអង់គ្លេសទេ The answer to that question is yes, you can apply for family members or even for friends, and other people can apply for you on your behalf. But again, only one entry is allowed per person. So if a company is applying for you, that would be your one entry. បាទអាចដាក់បានអត់មានបញ្ហាទេមិត្តភ័ក្តិអាចដាក់បានសមាជិកគ្រួសាររបស់យើងក៏ដាក់បានប៉ុន្តែអ្វីសំខាន់ហ្នឹងគឺថាចំពោះឈ្មោះមួយបេក្ខជនមួយគឺគាត់ដាក់បានតែម្ដងទេក្នុងករណីថាបើសិនជាក្រុមហ៊ុនគាត់ដាក់ចំនួនយើងអញ្ចឹងបានថាយើងមានឈ្មោះមួយហ្នឹងហើយ So this is one reason I encourage everybody not to give your information to companies or anybody who says that they will apply for you if you don't know that person very well. Sometimes companies go to schools and collect your photograph and your biographic information so that they can apply for you year after year. And then if you apply and they apply the same year, you'll be disqualified. បាទអញ្ចឹងហើយបានជាមូលហេតុដែលគាត់ស្នើសុំឲ្យអ្នកទាំងគ្នាកុំដាក់តាមក្រុមហ៊ុនគឺយើងមានករណីច្រើនណាស់ដែលថាខាងក្រុមហ៊ុនគឺគាត់ទៅតាមសង្ហាយជាដើមគឺគាត់ព្យាយាមប្រមូលព័ត៌មានប្រមូលយករូបថតអ្នកទាំងអស់គ្នាហើយដាក់ឆ្នោតអ្នកទាំងអស់គ្នាគឺចំនួនយើងផ្ទាល់ហើយនៅពេលដែលយើងគាត់ដាក់ខាងក្រុមហ៊ុនគាត់ដាក់ហើយនៅពេលដែលយើងដាក់ខ្លួនឯងម្ដងទៀតវាទៅជាឈ្មោះស្ទួនគ្នាគឺយើងត្រូវបានធ្លាក់ឲ្យស្វាគមន៍គាត់តែម្ដង I have a question from Lisette Bana. It says, we were already married, but we have not yet officially registered our marriage. So should I select single or married when I apply? បាទអញ្ចឹងយើងទទួលបានសំណួរពីឈ្មោះវិសិទ្ធវណ្ណាគាត់សួរថាគាត់អត់ទាន់បានរៀបការស្របច្បាប់ទេអញ្ចឹងទៅនៅពេលដែលគាត់ជ្រើសរើសតើគាត់ចូលគួរតែជ្រើសរើសជាលក្ខណៈ single ឬក៏រៀបការរួចហើយ Okay, this is a good question. You can only include a spouse if you are legally married. So if you are not legally registered your marriage in Cambodia, you should not include that spouse. However, if you have legally registered your marriage, you must include your spouse in your application. បាទសំខាន់គឺបើសិនជាយើងអត់ទាន់រៀបការស្របច្បាប់ទេគឺយើងមិនគួរដាក់ទេប៉ុន្តែបើសិនជាយើងបានដាក់ហើយសំទោសបើសិនជាយើងបានរៀបការជាមួយគ្នាជាលក្ខណៈប្តីប្រពន្ធដោយស្របច្បាប់ហើយគឺយើងត្រូវតែដាក់ឈ្មោះប្តីឬក៏ប្រពន្ធរបស់យើងនៅក្នុងពាក្យនេះ Okay, and then another question from Sambat Savon, which is another question that a lot of people have asked. If a husband applies and he includes his wife, can the wife also apply and include her husband? And the answer to that question is yes. So any married couple, each person can apply one time and they must include their spouse. So a married couple can apply 2 times, one for each person, and they must include their spouse and any of their children in their application. បាទសំណួរមួយទៀតពីឈ្មោះសម្បត្តិសាវណ្ណគាត់សួរថាចុះបើសិនជាគាត់មានប្តីឬក៏ប្រពន្ធអញ្ចឹងគឺគាត់អាចដាក់ឈ្មោះគាត់ហើយដាក់ប្រពន្ធរបស់គាត់ហើយចំណែកឲ្យប្រពន្ធរបស់គាត់មិញអាចដាក់បំពេញខ្លួនឯងហើយដាក់ឈ្មោះប្តីរបស់គាត់បានអត់ចំណុចនេះគឺថាបានអ្វីដែលសំខាន់គឺម្នាក់គឺត្រូវតែបំពេញឈ្មោះខ្លួនឯងបានត្រឹមត្រូវក៏ដូចជាឈ្មោះរបស់គ្រួសារក៏ប្តីប្រពន្ធនឹងបានត្រឹមត្រូវដូចគ្នាអញ្ចឹងអាចដាក់ដោយរៀងខ្លួនឯងបាន I have a question from Hang Sok who says that he is applying and his wife is pregnant but the child is not yet born. So should he put in the name of his child? បាទអញ្ចឹងសំណួរមួយទៀតពីឈ្មោះហាងសុកគាត់សួរថាគាត់បានរៀបការហើយគាត់ប្រពន្ធរបស់គាត់នឹងកំពុងតែពពោះប៉ុន្តែកូននឹងអត់ទាន់កើតទេតើគាត់គួរតែដាក់បញ្ចូលឈ្មោះរបស់កូននឹងនៅក្នុងពាក្យនឹងដែរអត់ So the answer to that is you should not include an unborn child in your application because that person does not have a birth certificate. You cannot upload a photo of somebody who's not born. However, you would be able to add that child after. If that child is born after you applied, that person, that child of yours would be legally qualified as your derivative if you should win the DV lottery. បាទអញ្ចឹងអត់គួរដាក់ឈ្មោះកូននឹងទេបាទដោយសារតែកូននឹងគឺអត់មានសម្បត្តិកំណើតអត់មានព័ត៌មានអត់មានរូបថតប៉ុន្តែយើងនៅអាចដាក់បានបើសិនជាបន្ទាប់ពីកូននឹងកើតហើយជាពិសេសនៅពេលដែលដាក់នឹងគឺកូននឹងអាចទៅក្នុងនាមជានិយាយសួរស្ដាប់សណ្ដោងទៅតាមយើងបានបាទ This also means that if you're single when you apply and then you get married
sometime after your application, but before the interview, that person could also qualify as your spouse legally. បាទចំណុចសំខាន់មួយទៀតនោះគឺថាជាយើងដាក់នៅពេលហ្នឹងជាលក្ខណៈ single អត់តមានប្តីប្រពន្ធអត់តរៀបការប៉ុន្តែបន្ទាប់ពីយើងដាក់ហើយហ្នឹងយើងបានរៀបការប្តីឬក៏ប្រពន្ធរបស់យើងហ្នឹងគឺក៏ប្រហែលជាអាចទៅបានជាមួយយើងដែរ Okay, we have a question from Thai Lee who says, how can we know that someone is applying for us? បាទសំណួរពីឈ្មោះ Thai Lee គាត់សួរថាតើធ្វើម៉េចបានយើងដឹងថាមានអ្នកផ្សេងនឹងដាក់ជាមួយយើង That's a good question. So I know in Cambodia that a lot of companies go into high schools, into universities, and collect information from students in order to apply on their behalf. So the only way you could know is if you know that you've given your information to a company and you know that company is applying for you. You may not know, and they may be applying for you every year. And this is a problem that causes some people to be disqualified. បាទអាហ្នឹងគឺជាបញ្ហាមួយនៅប្រទេសកម្ពុជាយើងជាពិសេសនៅពេលក្រុមហ៊ុនគាត់ទៅតាមសាលានៅតាមវិទ្យាល័យទេឬក៏តាមសាកលវិទ្យាល័យជាដើមគឺគាត់ប្រមូលព័ត៌មានពីសិស្សឬក៏និស្សិតទាំងអស់ហ្នឹងហើយគាត់ធ្វើការដាក់ពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងក្នុងករណីហ្នឹងបើសិនជាយើងដឹងថាយើងបានផ្ដល់ព័ត៌មានទៅដល់ខាងក្រុមហ៊ុនទាំងអស់ហ្នឹងគឺយើងគួរតែប្រាប់ពួកគាត់ហើយខាងយើងគឺអត់មានព័ត៌មាននឹងថាតើមានបុគ្គលណាមួយដាក់ This is the reason why I encourage everybody not to give your information to people that come to your school, to apply by yourself. Don't let other companies apply for you. If you know somebody's applying for you, you can do your best to ask them not to do it. បាទអញ្ចឹងហើយបានជាខាងគាត់បានលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាគឺកុំចែកចាយឬក៏ផ្ដល់ព័ត៌មានទៅដល់ក្រុមហ៊ុនឬក៏អ្នកផ្សេងទៀតដែលយើងមិនស្គាល់ឬក៏យើងមិនទុកចិត្តឲ្យជាដើមអ្នកទាំងអស់នេះគួរតែដាក់ខ្លួនឯងដោយសារតែយើងអាចគ្រប់គ្រងព័ត៌មានទិន្នន័យរបស់ខ្លួនឯងបាន Okay, I have a question from Samvani Duong. It says I applied many years, but I don't know why I have not been selected. បាទយើងទទួលបានសំណុំមួយទៀតពីឈ្មោះ Samvani Duong ហើយគាត់សួរថាគាត់ដាក់ច្រើនឆ្នាំហើយប៉ុន្តែមិនដឹងថាគាត់ខកអីទេបានដាក់ហើយមិនដែរជាប់សោះអញ្ចឹងបាទ Okay, so again, I've given you some of the reasons you may be disqualified. If you've submitted a photo that is maybe too old, you must submit a photo that's taken within 6 months. You may be disqualified for submitting the same photo over and over. You may be, I'm sorry, go ahead. បាទអញ្ចឹងខាងគាត់បានបញ្ជាក់តកតងទៅនឹងលក្ខណៈសម្បត្តិដែលធ្វើយើងអាចធ្លាក់ថ្នាក់ដោយស្វ័យប្រវត្តិហ្នឹងមានមួយចំនួនហើយអញ្ចឹងគាត់សុំលើកមួយគឺទី1ហ្នឹងគឺតកតងរូបថតហ្នឹងដោយបានបញ្ជាក់ឲ្យរូបថតហ្នឹងត្រូវថ្មីថតក្នុងរយៈពេល6ខែចុងក្រោយប៉ុន្តែមានមួយចំនួនហ្នឹងគឺគាត់ដាក់រូបថតចាស់ៗ So also if you've included people, if you've applied more than twice, or if somebody has applied for you and then you've applied, you may be disqualified, and that may be a reason you're not selected. បាទចំណុចមួយទៀតហ្នឹងគឺមានឈ្មោះ2ស្ទូនគ្នាឧទាហរណ៍បើសិនជាយើងដាក់ខ្លួនឯងហើយស្រាប់តែមានបុគ្គលផ្សេងទៀតឬក៏ក្រុមហ៊ុនផ្សេងទៀតគាត់ដាក់ឈ្មោះយើងអញ្ចឹងគឺយើងមានឈ្មោះស្ទូនគ្នាអញ្ចឹងគឺគេក៏ដកឈ្មោះរបស់យើងចេញដែរ Now the other more likely reason is that there are thousands of Cambodians that enter the DV lottery every year, and we're only able to issue a small percentage of the DV visas, and that's why it's a lottery. And so it's completely selected at random, and so you may just not have good luck. បាទអញ្ចឹងតាមតន័យរបស់យើងគឺមានប្រជាជនខ្មែររាប់ពាន់នាក់ដែលគាត់ដាក់ឆ្នោតនឹងហើយប៉ុន្តែមានមួយចំនួនភាគរយមានតែភាគរយទូចប៉ុណ្ណោះដែលគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចទទួលបានវីសាហ្នឹងគឺដោយសារតែការជ្រើសរើសហ្នឹងមានជាលក្ខណៈព្រាវរើសដោយជាកុំព្យូទ័រគាត់ជាអ្នករើសហើយអញ្ចឹងឯងអាហ្នឹងបានគេហៅថាជាឆ្នោតហ្នឹងឯងបាទ So if you do meet the qualifications and you've applied and have not won, I encourage you to apply again one time every year, and hopefully I wish you all good luck that you'll win the DV lottery. បាទហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាមានខ្លួនឯងនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយប៉ុន្តែដាក់យូរហើយអាចដែរឈ្នះឆ្នោតនឹងសោះអញ្ចឹងគាត់លើកទឹកចិត្តថាឲ្យដាក់ខ្លួនឯងហើយដាក់ម្ដងទៀតទៅអត់មានបញ្ហាទេហើយគាត់ជូនពរឲ្យជាប់ Okay, we have another question that's come in that says, if we win the lottery, how much money do we need to spend? ហើយសំណួរមួយទៀតសួរថាបើសិនជាយើងឈ្នះឆ្នោតថាតើយើងត្រូវចំណាយប្រមាណបាទ Okay, so good question. Again, it's free to apply for the lottery. បាទសំណួរនឹងល្អមែនតើបាទហើយសូមបញ្ជាក់ថាការដាក់ឆ្នោតនោះគឺអត់លុយទេបាទ However, if you are selected for the lottery, you will need to pay an application fee. So that fee is currently $330, but it's subject to change in the future. បាទហើយប៉ុន្តែបើសិនជាយើងជាប់ហើយយើងត្រូវបំពេញឈ្មោះយើងត្រូវចូលមកសម្ភាសការដាក់ពាក្យហ្នឹងគឺអស់ចំនួន$330ចំពោះឆ្នាំនេះប៉ុន្តែមិនដឹងថាមានការផ្លាស់ប្ដូរឬក៏អត់ទេនៅឆ្នាំខាងមុខទេបាទ
So this brings to the point of how do you know if you've won? It's important to know that the only way for you to determine if you've won the lottery is for you to check yourself, which you can do starting May 7th of next year. បាទហើយអញ្ចឹងអ្វីដែលសំខាន់ហ្នឹងមកសំណួរសួរថាធ្វើម៉េចបានខ្ញុំឈ្នះឆ្នោតហ្នឹងធ្វើម៉េចបានដឹងលទ្ធផលអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមើលទៅមើល check មើលលទ្ធផលដែលខ្លួនឯងបានហើយការ check មើលលទ្ធផលហ្នឹងនឹងបើកឲ្យពិនិត្យមើលនៅថ្ងៃទី7ខែមេសា So it's important. ខែឧសភាបាទ It's important to remember that when you apply, you'll receive a confirmation number once your application is successful. បាទអញ្ចឹងនៅអ្វីសំខាន់មួយទៀតហ្នឹងគឺនៅពេលដែលអ្នកដាក់ឆ្នោតនឹងហើយគឺយើងនឹងទទួលបានលេខ confirmation number និយាយសួរស្ដាប់លេខកូដសម្ងាត់ហើយអ្នកនរគ្នាគឺត្រូវប្រើទុកលេខកូដហ្នឹងដើម្បី check មើលបាទ So you need to save this confirmation number, and then starting in May of next year, you can use that confirmation number to check if you've won the lottery. បាទអញ្ចឹងនៅពេលដែលទទួលបានលេខកូដសម្ងាត់ហ្នឹងហើយគឺយើងត្រូវប្រើលេខកូដហ្នឹងដដែលចូលក្នុង website ហ្នឹងដដែលដើម្បី check មើលនៅថ្ងៃទី7ខែឧសភាដើម្បី check មើលថាយើងជាប់ឆ្នោតឬក៏អត់ And so when you go to check, if you find out that you've won, you will then be asked to apply officially online, and that's when we would set up the interview for you. បាទអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាចូលទៅក្នុង website ហ្នឹងដដែលឃើញថាអ្នកទាំងអស់គ្នាឈ្នះហើយអញ្ចឹងយើងត្រូវបំពេញពាក្យនៅក្នុងហ្នឹង online apply ជាលក្ខណៈតាម internet នឹងដដែលហើយយើងនឹងណាត់ថ្ងៃសម្ភាសន៍របស់អ្នកទាំងអស់គ្នាមកស្ថានទូត So remember, nobody from the U.S. government will inform you that you've won. It's your responsibility to use your confirmation number to go to the same website where you applied, www.dvlottery.state.gov, beginning in May, and then you can check if you've won. បាទអញ្ចឹងចំពោះខាងរដ្ឋាភិបាលអត់មានស្ថាប័នណាមួយរបស់រដ្ឋាភិបាលអាមេរិកនឹងទៅជំរាបជូនថាអូខេអូនឯងឈ្នះឆ្នោតហើយអត់ទេអញ្ចឹងអានឹងគឺជាទំនួលខុសត្រូវរបស់បេក្ខជនផ្ទាល់អ្នកទាំងអស់គ្នាផ្ទាល់ដើម្បី check មើលថាតើខ្លួនឯងនឹងគឺបានជាប់ឆ្នោតនឹងឬក៏នៅហើយអ្វីដែលអាចធ្វើបានគឺចូលទៅក្នុង website នឹងក៏ដែរនឹងដើម្បី check មើល Here's a question from Pascal Takugawa. He says, I have filled out the name and address of the lottery to the U.S. via the Facebook page to live in USA. Is this correct? បាទអញ្ចឹងយើងទទួលបានសំណួរពីឈ្មោះ Pascal Takugawa គាត់ដាក់ថាគាត់បានបំពេញព័ត៌មានសន្ទុះគាត់បានបំពេញឈ្មោះហើយនឹងអាសយដ្ឋានសម្រាប់ឆ្នោតនឹងទៅក្នុង website របស់ Facebook page មួយឈ្មោះថា to live in the USA តើនឹងគឺត្រឹមត្រូវអត់ So actually that is not correct. There's only one official website to apply for the DV lottery. It's the website right here listed in both the comments and on the screen here. And what you have is a company who is applying for you on your behalf. And so what they will do is take all your information, they will apply for you, and then they'll check to see if you've won, and then this company may try to charge you additional money to give you the opportunity to interview. បាទគឺ website នឹងអត់ត្រឹមត្រូវទេបាទ website ដែលផ្លូវការមានតែមួយនេះគឺនៅក្នុងក្រុមនេះបាទ dvlottery.state.gov ហ្នឹងហើយនៅពេលដែលខាងលោកកំពុងតែបញ្ចូលព័ត៌មានហ្នឹងតែឲ្យក្រុមហ៊ុនហ្នឹងជឿជាក់ថានេះជាក្រុមហ៊ុនគាត់នឹងព្យាយាមក្រុមហ៊ុនហ្នឹងព្យាយាមបញ្ចូលជាព័ត៌មានឈ្មោះនឹងអ្វីដែលព័ត៌មានតាក់ទងនឹងអ្នកនរគ្នាហ្នឹងហើយបន្ទាប់មកនឹងពិនិត្យមើលថាតើយើងជាប់ឆ្នោតឬក៏អត់ដោយប្រើប្រាស់ព័ត៌មានរបស់យើងបន្ទាប់ពីជាប់ឃើញថាយើងជាប់ឆ្នោតហើយខាងនោះគេនឹងមកតាក់ទងយើងដើម្បីមកនិយាយសួរស្ដាប់សុំលុយបន្ថែមទៀត So again, there's only one official DV Lottery website, the one listed here, and I encourage everybody to apply on their own at this website and don't use any other websites that promise to get you an immigration visa to the US through the DV Lottery. បាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតណាចំពោះផ្លូវការ website គឺមានតែមួយទេគឺនៅខាងក្រោមនេះបាទហើយខាងគាត់ក៏សូមលើកទឹកចិត្តដែរអ្នកនរគ្នាសូមដាក់ខ្លួនឯងដាក់តាម online ហើយកុំប្រើតាម website ដទៃទៀតដើម្បីដាក់ឆ្នាំ DV នេះបាទ Okay, I have a question from Pu Chun here. He asks, do we need to pay for any accommodation after we passed and go to live in the United States? បាទមានសំណួរមួយពីឈ្មោះ Pu Chun បាទគាត់សួរថាតើយើងត្រូវបង់លុយអីអត់តាក់ទងនឹងការស្នាក់នៅនៅពេលដែលយើងទៅដល់សហរដ្ឋអាមេរិកហ្នឹងបាទ Okay, we've had a lot of questions about this. So, if you win the DV lottery, the United States government does not provide airfare, does not provide accommodation, and does not provide a job for the winners. The only thing that the US government provides
is your visa to allow you to immigrate legally to the United States. បាទចំពោះសំណួរនឹងដែរល្អមែនទែនបាទយើងទទួលបានសំណួរនឹងច្រើនណាស់ពីបេក្ខជនសូមបញ្ជាក់ថាខាងរដ្ឋាភិបាលអាមេរិកគឺអត់មានផ្ដល់ថ្លៃសម្រាប់យើងផុសអត់មានផ្ដល់ថ្លៃស្នាក់នៅក៏ដូចជាការងារផ្សេងទេខាងរដ្ឋាភិបាលអាមេរិកគឺផ្ដល់តែ visa ប៉ុណ្ណោះដែលអាចឲ្យអ្នកអរគ្នាទៅរស់នៅសហរដ្ឋអាមេរិកបាន So I'll repeat it one more time. The U.S. government's not able to arrange your flight or pay for your flight, and they don't arrange a place to live for you, and they don't arrange a job or any kind of financial assistance when you go to the U.S. បាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតណាអត់មានថ្លៃយន្តហោះអត់មានចេញជូនរៀបចំកន្លែងការងារឬក៏កន្លែងស្នាក់នៅទេបាទមានតែ visa ប៉ុណ្ណោះដើម្បីទៅសហរដ្ឋអាមេរិក Okay, I have a question here from Nicole Cole that says, are photos taken by camera phone acceptable? បាទអញ្ចឹងឈ្មោះពី Nico គាត់សួរថាតើរូបថតដែលថតតាមរយៈកាមេរ៉ាទូរស័ព្ទហ្នឹងអាចទទួលយកបានឬក៏អត់ So yes, if you take a photo that meets the requirements with your camera phone, you can use that photo to upload when you apply. So again, those requirements are a standard U.S. passport or visa photo, which is 5 centimeters by 5 centimeters. So it must be a square, it must have a white background. បាទអត់មានបញ្ហាទេបាទទោះបីជាថតតាមលក្ខណៈទូរស័ព្ទនឹងក៏ដោយយើងអាចប្រើរូបថតហ្នឹងដើម្បីបញ្ចូលនៅពេលដែលយើងចុះឈ្មោះឆ្នាំលើកបានប៉ុន្តែសូមបញ្ជាក់ថារូបថតហ្នឹងគឺត្រូវមានជាលក្ខណៈស្តង់ដាររូបថតសូម visa សហរដ្ឋអាមេរិកគឺ 5x5 ផ្ទៃពណ៌សហើយក៏ដូចជាជ្រុងហើយនឹងច្បាស់ផងដែរ And don't remember, the photo must be taken recently, meaning it must be taken within 6 months of when you apply for the DV lottery. បាទមួយទៀតហ្នឹងរូបថតហ្នឹងត្រូវតែថ្មីផងដែរគឺថតក្នុងរយៈពេល6ខែចុងក្រោយនៅរាប់ចាប់ពីពេលដែលយើងដាក់ឆ្នោតហ្នឹង So you'll be required to upload a digital photo at the time of your application. So you should have your digital photo ready to go when you go to the website here and apply. បាទអញ្ចឹងគឺយើងត្រូវតែមានរូបថតឲ្យហើយត្រៀមទុកនៅពេលដែលយើងប្រើរូបថតហ្នឹងសម្រាប់ដាក់ឆ្នោតអញ្ចឹងយើងត្រូវមានរូបថត digital ហ្នឹងគឺសម្រាប់ upload នៅពេលដែលយើងដាក់ឆ្នោតហ្នឹង Okay, we have a question come in from Sarai Vot Kuon that says, if we have a disease, can we apply for this and live in the United States? បាទសំណួរមួយទៀតពីឈ្មោះ Sarai Vot Kuon គាត់សួរថាបើសិនជាយើងឈឺឬក៏មានជំងឺផ្សេងតើយើងអាចដាក់ឆ្នោតឲ្យទៅនៅអាមេរិកបានអត់ So there are certain diseases that will make you ineligible for any kind of visa to the United States. And what you'll find out is if you win the DV lottery, you'll be required to do a medical examination before coming to your interview. បាទអញ្ចឹងចំពោះជំងឺហ្នឹងគឺមានមួយចំនួនដែលខាងយើងចាប់ចូលអាចថាជាលក្ខណៈហាមឃាត់ជាអញ្ចឹងត្រៃតែម្ដងអញ្ចឹងមើលពេលបេក្ខជនគាត់ទៅមានជំងឺផ្សេងគឺខាងយើងគឺតម្រូវមុនគាត់ចូលមកសម្ភាសតម្រូវឲ្យមានការឆែកមើលសុខភាពមុនគាត់ចូលមកសម្ភាស So if that disease can be treated, the clinic will help you go through that treatment so that you can qualify. And if not, you can come to the interview and we can, based on your medical exam, discuss whether that makes you ineligible or not. បាទអញ្ចឹងនៅពេលដែលដឹងថាយើងមានជំងឺខាង clinic ដែលជាដៃគូរបស់យើងនឹងពិនិត្យមើលនិងព្យាបាលអ្នកទាំងអស់គ្នាហើយបន្ទាប់មកខាង clinic របស់យើងនឹងផ្ដល់ព័ត៌មានក៏ដូចជាចែកចាយសន្ទុះផ្លាស់ប្ដូរព័ត៌មានជាមួយនឹងខាងស្ថានទូតផ្ទាល់ហើយនៅពេលមកសម្ភាសខាងយើងនឹងពិនិត្យមើលថាជំងឺរបស់អ្នកហ្នឹងគឺអាចថាចាត់ចូលជាជំងឺដែលអាចត្រូវបានគេហាមឃាត់ឬក៏អត់ Okay, I have a question that came in earlier from Anya Om. It says, do F1 visa students are eligible to apply for the DV lottery? បាទសំណួរមួយទៀតពីឈ្មោះ Anya Om គាត់សួរថាបើសិនជាយើងជាសិស្សប្រភេទ visa F1 ថាតើយើងអាចដាក់ពាក្យសុំ visa ដាក់ឆ្នោត DV នឹងបានឬក៏ So yes, the answer to that question is you can apply for the DV lottery even if you are already holding an F1 student visa. Even if you're in the United States now studying on an F1 visa, you can apply for the DV lottery and be selected to win. បាទអត់មានបញ្ហាទេបើទោះបីយើងសិស្សកាន់ visa ប្រភេទ F1 ក៏ដោយហើយបើទោះបីយើងកំពុងតែនៅសហរដ្ឋអាមេរិកក៏ដោយគឺក៏យើងអាចដាក់ពាក្យលេងឆ្នោត DV នឹងបានដែរ So this also applies for other types of visas. If you have a outstanding fiancé visa or some other type of immigration visa, or if you've applied for a tourist visa before, you're still eligible to apply for this DV lottery visa if you meet the qualifications. បាទអញ្ចឹងមិនមែនសម្រាប់តែប្រភេទ visa កូនសិស្ស F1 ហ្នឹងទេបើសិនជាយើងកំពុងត្រូវបានអ្នកផ្សេងទៀតទៅនេះក្រៅប្រភេទ visa គូតដឹងក្រៅប្រភេទ visa អន្តោទៅនៅផ្សេងទៀតឬក៏ក្រៅប្រភេទ visa ទៅលេងក៏ដោយក៏យើងនៅមានលក្ខណៈគ្រប់គ្រាន់ដើម្បីដាក់ឆ្នោត DV នឹងដែរ Let's see, I have a question from Sokek Hong. It says, what are the common mistakes made by applicants? បាទ Sokek Hong មួយទៀតហ្នឹងគាត់សួរថាតើភាគច្រើនគឺបេក្ខជនគាត់ធ្វើអីខុសបានអត់ជាប់អញ្ចឹងបាទ
Okay, there's two main or maybe three main problems that cause people to be disqualified. Number one is they use an old photo or a company or somebody else submits an old photo for them, and because the photo is not taken within 6 months, they're automatically disqualified. បាទពីច្រើនមាន3បាទមូលហេតុទី1ហ្នឹងគឺតកតងទៅនឹងរូបថតអាចថាមានអ្នកផ្សេងឬក៏ក្រុមហ៊ុនហ្នឹងគឺគាត់ប្រើរូបថតរបស់យើងចាស់ដដែលដាក់រៀងរាល់ឆ្នាំឬក៏រូបថតហ្នឹងចាស់ប្រើអត់ថតបានតិចច្រើនជាងរយៈពេល6ខែចុងក្រោយក៏ធ្វើឲ្យយើងធ្លាក់បាទ The second mistake we often see is that you forget to include family members that must be included in your application, whether that's a spouse or any child that's under 21. Even children that don't plan to immigrate, if they're under 21 and unmarried, you must be included on the application. បាទចំណុចទី2នេះគឺតកតងទៅនឹងសមាជិកគ្រួសារគឺថាបុគ្គលម្នាក់ហ្នឹងឬក៏បេក្ខជនហ្នឹងគឺគាត់ផ្លេចដាក់សមាជិកគ្រួសារណាមួយរបស់យើងឬក៏ឧទាហរណ៍ថាកូនជាដើមទោះបីជាកូនហ្នឹងគឺមិនតាន់រៀបកូនហ្នឹងអត់តាន់រៀបការកូនហ្នឹងក្រោម21ឆ្នាំឬក៏កូនហ្នឹងអត់បានមានបំណងចង់ទៅរស់នៅសហរដ្ឋអាមេរិកដែរគាត់ផ្លេចដាក់បាទ And then the third mistake is applying more than one time. So, for example, if you apply this year and then a company or some other person also applies on your behalf this year, you'll be automatically disqualified. បាទចំណុចសំខាន់ទី3ហ្នឹងគឺប្រហែលជាច្រើនដែរហ្នឹងគឺដាក់ពាក្យច្រើនជាងម្ដងឧទាហរណ៍បើសិនជាយើងដាក់ម្ដងហើយស្រាប់តែខាងក្រុមហ៊ុនឬក៏ខាងបុគ្គលផ្សេងទៀតគេដាក់ឈ្មោះយើងហ្នឹងគឺឃើញថាឈ្មោះរបស់យើងគឺស្ទួនគ្នាគឺអ្នកទាំងអស់គ្នាគឺត្រូវបានធ្លាក់ដល់ស្វ័យប្រវត្តិហ្នឹងបាទ Okay, we got another question from AJ Benz. This is a good question. It says, is there any age limit for the DV lottery? For example, a 65-year-old person who is retired, can they enter the lottery? បាទយើងទទួលសំណួរមួយទៀតពី AJ Ben ក៏សួរថាតើការដាក់ឆ្នោតនោះមានកម្រិតអាយុឬក៏អត់ឧទាហរណ៍ថាបើសិនជាមានប្រុសអ៊ំស្រីម្នាក់ហ្នឹងគឺគាត់អាយុជាង65ទៅហើយគាត់ត្រែទៀតថាតើគាត់អាចដាក់ឆ្នោតបានឬក៏អត់ The answer to that question is there is no age limit for the DV lottery. However, you must meet those requirements that I told you about earlier. បាទអត់មានការកម្រិតអាយុអីទេប៉ុន្តែអ្វីសំខាន់ហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវមានលក្ខណៈសម្បត្តិឲ្យបានគ្រប់គ្រាន់ដោយបានគាត់ជំរាបបំបញ្ញមិញហ្នឹងបាទ So you must have the high school certificate. So that means that usually anybody who's under the age of 18 or 17 probably won't meet that qualification. But you must meet that qualification, and then up to any age can apply as long as they have passed high school, or if they haven't passed high school, they meet those specific job requirements. បាទអញ្ចឹងអ្វីសំខាន់ដែលបុគ្គលឬក៏បេក្ខជនដែលគាត់ត្រូវដាក់ហ្នឹងគឺថាយ៉ាងហោចណាស់ក៏គាត់ជាប់បាក់ឌុបដែរធម្មតានៅស្រុកយើងគឺថាបើសិនជាជាប់បាក់ឌុបគឺយ៉ាងហោចណាស់យ៉ាងអាយុគឺ8-10ឆ្នាំប៉ុន្តែបើសិនជាពួកគាត់អត់បានរៀនក៏អត់បានជាប់បាក់ឌុបទេយ៉ាងហោចណាស់ពួកគាត់ត្រូវមានបទពិសោធន៍ការងារដែលមានដូចបានលើកឡើងបាញ់មិញហ្នឹងបាទ Okay, here's a question from Sraile on the same topic. It says, how about a person who's a dried beef seller with low education? Can they apply? Dried beef. Okay, got it. Cool. Yeah, I got it. Or just sell it. បាទសំណួរពីបងស្រីបាទមិនដឹងបងស្រីអត់ឈ្មោះស្រីលេខគាត់សួរថាចុះបើសិនជាគាត់គ្រាន់លក់សាច់គោងៀតតាមផ្លូវដែលមានកម្រិតវប្បធម៌តិចតួចការសិក្សាតិចតួចថាតើគាត់ដាក់បានអត់ Okay, so I'm not sure what you mean by low education, but again, you must have passed high school, which means you must have taken and passed the national high school exam. បាទខាងកុងស៊ុលក៏មិនច្បាស់ទេថាពាក្យថាកម្រិតវប្បធម៌តិចតួចហ្នឹងមិនដឹងថាកម្រិតណាប៉ុន្តែអ្វីសំខាន់គឺយ៉ាងហោចណាស់គឺត្រូវជាប់បាក់ឌុបសិនដែរ If you have not finished high school, but you have a certain kind of job that allows you to apply, you can also apply for that. I'm going to tell you more about the job requirements. បាទហើយអញ្ចឹងបើសិនជាអត់ជាប់បាក់ឌុបទេយ៉ាងហោចណាស់ដូចបានបញ្ជាក់អំបញ្ញមិញអញ្ចឹងយ៉ាងត្រូវមានបទពិសោធន៍ការងារហើយបន្តិចទៀតហ្នឹងគាត់នឹងបញ្ជាក់ថាតើបទពិសោធន៍ការងារហ្នឹងរបៀបម៉េចខ្លះដែរ Okay, so the job requirements are you must within the last 5 years have worked 2 years in a job that requires at least 2 years of training. បាទការងារនោះគឺថាក្នុងរយៈពេល5ឆ្នាំចុងក្រោយអ្នកទាំងអស់គ្នាបានធ្វើការងារក្នុងរយៈពេល2ឆ្នាំហើយការងារហ្នឹងគឺតម្រូវមានការបណ្ដុះបណ្ដាលរយៈពេល2ឆ្នាំទៀត So some examples of jobs like this could be an electrician, a nurse, a high-level police officer. បាទអញ្ចឹងការងារនោះឧទាហរណ៍ដូចជាខាងផ្នែកគិសនីខាងផ្នែកគិលានុបដ្ឋាកឬក៏ខាងមន្ត្រីប៉ូលីសដែលមានឋានៈខ្ពស់ជាដើមបាទ So there are many types of jobs that qualify, but they must meet those requirements. And the way to check that is in the instructions provided here in the frequently asked questions,
We have websites about more information where you can check your specific job to see if it meets those special requirements. បាទអញ្ចឹងការងារទាំងអស់ហ្នឹងគឺត្រូវមានលក្ខណៈគ្រប់គ្រាន់ហើយចំពោះព័ត៌មានបន្ថែមដើម្បី check មើលថាតើការងារហ្នឹងមានលក្ខណៈគ្រប់គ្រាន់ឬក៏អត់គឺអាចចូលមើលក្នុង website សូមដូចជាសេចក្តីណែនាំក្នុងនឹងបាននៅក្នុងនោះគឺនឹងទីអ្នកទាំងអស់គ្នាទៅ website មួយហើយនៅក្នុង website ហ្នឹងគឺនឹងបញ្ជាក់ថាតើការងាររបស់យើងដែលកំពុងតែធ្វើហ្នឹងគឺគ្រប់គ្រាន់ឬក៏សមស្របឬក៏នៅ Okay, we have a question from Kim Sotong. It says, I'm a Cambodian living in Germany right now. Can I also apply from here to go to the USA? បាទ Kim Sotong មួយទៀតគាត់សួរថាបើសិនជាឥឡូវហ្នឹងគាត់កំពុងនៅអាល្លឺម៉ង់ថាតើគាត់ដាក់ឆ្នោតទៅនៅអាមេរិកបានឬក៏អត់ Yes, absolutely you can. If you are a Cambodian and you meet those requirements, you can go to the website and apply. And if you are selected, you could even interview there at the U.S. Embassy in Germany. បាទអត់មានបញ្ហាទេបើទោះបីជាយើងកំពុងតែនៅអាល្លឺម៉ង់នឹងក៏ដោយសពថ្ងៃអ្វីសំខាន់គឺថាតើសធនគឺមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការជាប់ឆ្នោត DV នឹងឬក៏អត់ហើយបើសិនជាជាប់មែនគឺយើងអាចថាសម្ភារនៅស្ថានទូតអាមេរិកនៅអាល្លឺម៉ង់នឹងក៏បានដែរ So anywhere in the world, if you meet the qualifications, you can apply online. Even if you're in the United States currently, if you're studying in the United States, you can apply and take your interview there in the United States if you win. បាទហើយអញ្ចឹងការដាក់ពាក្យហ្នឹងគឺជាលក្ខណៈតាមប្រព័ន្ធអ៊ីនធឺណិតដាក់តាមអនឡាញនៅតាណាក៏បានដែរទោះបីយើងនៅប្រទេសណាក៏ដោយហើយបើទោះបីជាយើងនៅសហរដ្ឋអាមេរិកផ្ទាល់ក៏ដោយឬក៏កំពុងតែរៀននៅនឹងក៏ដោយគឺយើងអាចថាសម្ភារនៅសហរដ្ឋអាមេរិកផ្ទាល់ So I'm going to take this chance to remind everybody that everybody can apply once every year. So if you've applied last year or you applied 5 years ago and you failed, you can apply again this year and you may still have the opportunity to win. So everybody can apply one time every year, no matter if you've applied in previous years before. បាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតណាគឺចំពោះបុគ្គលម្នាក់អាចដាក់ពាក្យនឹងបានតែម្ដងទេក្នុងមួយឆ្នាំហើយបើទោះបីជាឆ្នាំមុនគឺយើងដាក់ហើយមិនតែអត់ជាប់ក៏ដោយគឺយើងត្រូវដាក់ពាក្យម្ដងទៀតនៅឆ្នាំនេះហើយដាក់បានតែម្ដងទេបាទ You can go to some of these combined questions now. បាទអញ្ចឹងមានសំណួរមួយចំនួនតាក់ទងទៅនឹងបើយើងទទួលបានជាភាសាខ្មែរគាត់សួរថាបាទខ្ញុំដាក់ឆ្នោតដោយភ្ជាប់ជាមួយនឹងប្រពន្ធនិងកូនម្ដងហើយតើប្រពន្ធរបស់ខ្ញុំអាចដាក់ឆ្នោតដោយភ្ជាប់ឈ្មោះខ្ញុំនិងកូនរបស់ខ្ញុំម្ដងទៀតបានដែរទេបាទគឺឈ្មោះសុផារ៉ូភុំ Yeah, the question is like for the husband to apply on behalf of the wife and vice versa. So can it be like that? Yeah, as we stated before, a husband can apply and must include his wife, and then the wife can also apply, and again, she must include her husband. If you have a child together, you both must include your child on each entry, and if one of you wins, then everybody if you're qualified, everybody would be able to immigrate together. បាទចំពោះប្តីឬក៏ប្រពន្ធបើសិនជាប្តីគឺគាត់ចង់ដាក់ឈ្មោះចំនួនប្រពន្ធគឺគាត់ត្រូវតែដាក់ឈ្មោះខ្លួនឯងផងដាក់ឈ្មោះប្រពន្ធផងអញ្ចឹងមានឈ្មោះមួយចំពោះប្រពន្ធវិញគឺគាត់ដាក់ឈ្មោះខ្លួនឯងហើយដាក់ឈ្មោះប្តីអញ្ចឹងជាលក្ខណៈថាមានពាក្យពីរហើយបើសិនជាមានកូនគឺត្រូវដាក់ឈ្មោះកូននឹងដែរហើយបើសិនជាមានបណ្ណាគេមួយដែលជាប់ឆ្នោតអាចថាប្តីឬក៏ប្រពន្ធត្រូវបានជាប់ឆ្នោតអញ្ចឹងអ្នកទាំងអស់គ្នាអាចត្រូវទៅបានទាំងអស់គ្នាបាទហើយសំណួរបន្ទាប់ទៀតហ្នឹងដែលខាងយើងទទួលបាននោះគឺតាក់ទងទៅនឹងពីឈ្មោះរ៉ុនគូរ៉ាត់គាត់សួរថាខ្ញុំធ្លាប់ផ្ដល់ព័ត៌មានឲ្យក្រុមហ៊ុននៅឆ្នាំមុនថាតើវាមានបញ្ហាឬក៏អត់នៅពេលដែលដាក់ឆ្នោត DV ឆ្នាំនេះតែខ្លួនឯង Okay, I think I understand that. So you may be asking you've given your information to a company or somebody and you know that somebody has your information and may have applied for you last year. So what can you do about that? Number one, you should not give your information to anybody this year if that's possible. If you know who has your information, you can ask them not to apply for you so that you can apply on your own. If you don't know whether or not they're applying for you, then you run the risk of them applying and you also applying and you'd be disqualified for applying twice. So it doesn't matter if you want them to apply or not. If they submit your information and you also submit your information, you'll be disqualified. បាទ
ចម្លើយនោះគឺថាបើសិនជាតកតងទៅនឹងការផ្ដល់ព័ត៌មានគឺដូចបានលើកឡើងមកខាងដើមហើយគឺយើងគួរផ្ដល់ព័ត៌មានទៅដល់ខាងស្ថាប័នឬក៏ក្រុមហ៊ុនណាមួយទេដោយសារថានៅពេលដែលយើងផ្ដល់ព័ត៌មានឬក៏ចែកចាយឬក៏បំពេញពាក្យទៅដល់ខាងក្រុមហ៊ុនឬក៏បុគ្គលនោះគឺថាពួកគាត់នឹងចាប់ផ្ដើមដាក់ឈ្មោះយើងជាបន្តបន្ទាប់ជារៀងរាល់ឆ្នាំហើយបើសិនជាក្នុងករណីដែលថាយើងខ្លួនឯងនឹងដាក់ដែរគឺវាមានឈ្មោះស្ទួន2ហើយបើសិនជាឈ្មោះស្ទួន2យោងតាមសេចក្តីណែនាំរបស់យើងគឺបុគ្គលនឹងបេក្ខជនដែលដាក់ឆ្នោតនោះគឺធ្លាក់តែម្ដងបាទអញ្ចឹងយើងអាចទៅប្រហែលជាមួយឬក៏2សំណួរទៀតតាក់ទងទៅក្នុងករណីនឹងដែរក្នុងនេះគាត់សួរថាពីឈ្មោះ Davideco គាត់សួរថាតើ page ផ្សេងដែលប្រម៉ូទដាក់ឆ្នោតអាចយកជាការបានដែរទេប្រហែលជា page ផ្សេងគាត់សំដៅទៅលើ Facebook ហ្នឹង so for other Facebook page we get all information out there official Yeah, good question. Again, as I said earlier, the only official website to apply for the DV lottery is the one listed here, www.dvlottery.state.gov. បាទអញ្ចឹងដូចគាត់បានបញ្ជាក់អំបញ្ញមិញអញ្ចឹងwebsite ដែលជាផ្លូវការគេហទំព័រដែលជាផ្លូវការដែលអ្នកគ្នាអាចចុះឈ្មោះបានគឺនៅខាងក្រោមនេះគឺ www.dvlottery.state.gov មានតែមួយទេបាទ There are many websites out there claiming to be able to give you the diversity visa lottery, and a lot of these people, a lot of these websites are they may be able to apply for you, but they may try to get extra money from you. So again, there's only one website. I encourage everybody to apply at the website listed here, and it doesn't cost any money. បាទច្រើននៅ website គេហទំព័រដែលច្រើនដែលព្យាយាមតាក់ទងមកអ្នកទាំងអស់គ្នាហើយដើម្បីបញ្ជាក់ថាពួកគាត់នឹងអាចដាក់ជំនួសបានហើយប៉ុន្តែអ្វីសំខាន់នៅពេលដែលជាប់នឹងគឺពួកគាត់នឹងសុំលុយបន្ថែមហើយបាទហើយបើសិនជាអ្នកទាំងអស់គ្នាដាក់ខ្លួនឯងនឹងគឺអត់មានអស់លុយទេ free ទេដល់ Here's another question in the comments. It says, what happens if I apply for myself and my brother? We have the same surname, so would this be considered a double? បាទសំណួរពីឈ្មោះ KPK បាទក៏សួរថាបើសិនជាខ្ញុំដាក់ខ្លួនឯងផងហើយដាក់ឲ្យជំនួសឲ្យប្អូនឬក៏បងប្រុសខ្ញុំផងមានបញ្ហាឬក៏អត់ដោយសារតែមានតកដូចគ្នាអញ្ចឹងបាទ So this would not be a problem because even though you do have the same surname, you do not have the same first name, and also I assume you don't have the same date of birth. So you would be considered different entries for each separate person. As long as you've only applied once, you can apply on behalf of your brother, provided that you give the correct biographical information. បាទអញ្ចឹងបើទោះបីជាមានតកដូចគ្នាក៏ដោយធម្មតាឈ្មោះមិនមែនដូចគ្នាទេបាទឈ្មោះហើយថ្ងៃខែឆ្នាំកំណត់ក៏វាប្រហែលជាមិនអាចដូចគ្នាដែរអញ្ចឹងនៅពេលដែលយើងទទួលពាក្យហ្នឹងនៅពេលដែលម៉ាស៊ីនកុំព្យូទ័រទទួលពាក្យហ្នឹងគឺនឹងចាប់ចូលទុកជាពាក្យពីរផ្សេងគ្នាអញ្ចឹងអ្វីសំខាន់ក្នុងការដាក់ឆ្នោតហ្នឹងគឺសូមដាក់តែម្ដងបានហើយចំពោះបេក្ខជនមួយ Okay, another question from Bang Thai Lien says, which language admire English for the interview when we pass? បាទ Bang Thai Lien គាត់សួរថានៅពេលមកសម្ភាសហ្នឹងជាភាសាខ្មែរឬក៏អង់គ្លេសនៅពេលដែលគាត់ជាប់ហើយ Okay, for the interview, you can speak Khmer or English, whichever you choose. We have translators at the embassy, and some of the officers even know how to speak Khmer. បាទហើយអញ្ចឹងអត់មានបញ្ហាទេជួបខ្មែរក៏បានអង់គ្លេសក៏បានដែរបើសិនជាយើងអត់សូវចេះអង់គ្លេសទេគឺមានអ្នកបកប្រែហើយមកសម្ភាសជាភាសាខ្មែរក៏បានដែរដោយសារតែមានមន្ត្រីកុងស៊ុលខ្លះដូចគាត់ចដានគាត់ចេះនិយាយខ្មែរដែរ Okay, I want to remind everybody about checking to see if you've won. Again, nobody will inform you that you've won. After you apply, you'll receive a confirmation number. And you go back to the same exact website listed here, beginning in May of next year, May 7th, to check with your confirmation number whether you were selected as a winner or not. បាទគាត់សូមបញ្ជាក់ម្ដងទៀតតកតងទៅនឹងការឆែកមើលថាតើយើងជាប់ឆ្នោតឬក៏អត់គឺវិធីតែមួយគត់ដែលយើងអាចឆែកបានគឺនៅក្នុង website នេះឯងបាទនៅក្នុងនេះគឺដោយប្រើលេខកូដសម្ងាត់របស់យើងគេហៅថា confirmation number នេះគឺយើងអាចចូលទៅមើលបានចាប់ពីថ្ងៃទី7ខែឧសភានៅឆ្នាំក្រោយហ្នឹងឯងបាទ I know we had a question earlier asking if they need to bring the application form into the embassy. There is no application form. The only way to apply is through the electronic form on the website. So no need to print anything out. You apply digitally online, and that's the only way to apply. បាទសំណួរមួយទៀតដែលយើងទទួលបាននោះគឺថាតើត្រូវមានការដំងឬក៏ពាក្យអីអត់មកកាន់ស្ថានទូតផ្ទាល់បាទអត់មានពាក្យក៏ដំងទេបាទអ្វីសំខាន់នៅពេលដែលយើងដាក់ហ្នឹងគឺដាក់តាមអ៊ីនធឺណិតដាក់តាមអនឡាញទាំងអស់នៅក្នុង website នេះបាទ Let's see another point I wanted to let everybody know.
Yeah, we'll go another few minutes. Yeah. So if you do win the lottery and you pass your interview and you're given the visa, what happens is you will go to the United States and you'll become a legal permanent resident, or what you probably have heard of as called a green card holder. បាទអញ្ចឹងនៅពេលដែលអ្នកនរគ្នាបានចូលមកសម្ភារហើយជាប់ឆ្នោតខាងយើងអាចចេញវីសាជូនបានហើយអ្នកនរគ្នានឹងអាចធ្វើតាមអ្វីទៅរស់នៅសហរដ្ឋអាមេរិកបានក្នុងនាមជាអ្នកសុំសិទ្ធិរស់នៅស្របច្បាប់ឬភាសាសាមញ្ញគេហៅថាអ្នកកាន់ green card នឹងឯងបាទ So when you have a green card, what this means is you have the legal right to live and work in the United States indefinitely. បាទអញ្ចឹងបើសិនជាយើងទទួលបាន green card ដឹងហើយបានថាយើងមានសិទ្ធិក្នុងការរស់នៅក៏ដូចជាធ្វើការស្របច្បាប់ជាចុងក្រោយតែម្ដងនៅសហរដ្ឋអាមេរិក Now, these are not the exact same rights as a U.S. citizen. You'll still be a Cambodian citizen with a Cambodian passport, but you'll also have a green card, which allows you to live and work in the United States. បាទប៉ុន្តែចំពោះសិទ្ធិហ្នឹងគឺអត់ដូចគ្នាជាមួយនឹងជនជាតិអាមេរិកអ្នកដែលមានសញ្ជាតិអាមេរិកតែម្ដងទេប៉ុន្តែសិទ្ធិភាគច្រើនហ្នឹងគឺថាយើងកាន់ green card មែនហើយយើងក៏នៅតែមានសញ្ជាតិជាជនជាតិខ្មែរហើយក៏ដូចជាកាន់ passport ខ្មែរប៉ុន្តែអ្វីសំខាន់ហ្នឹងគឺយើងអាចធ្វើការក៏ដូចជារស់នៅក៏ដូចជាមានសិទ្ធិផ្សេងទៀតនៅសហរដ្ឋអាមេរិក However, if once you have your green card, after a certain amount of years, if you meet the requirements, you can then become a U.S. citizen. ប៉ុន្តែបើសិនជាយើងនៅសហរដ្ឋអាមេរិកក្នុងរយៈពេលប្រហែលឆ្នាំណាមួយដែលកំណត់នោះយើងអាចនឹងចូលសញ្ជាតិបានដែរ And then once you naturalize or become a U.S. citizen in the future, you'll have all the same rights as a U.S. citizen. អញ្ចឹងនៅពេលដែលយើងចូលសញ្ជាតិហើយគឺសិទ្ធិរបស់យើងគឺដូចជនជាតិអាមេរិកនៅខាងនោះដែរ Okay, here I see another question from Sophia Lukya. It says, I once won the lottery in 2016, but I gave up. Now I want to go. What can I do? បាទសុភាលោកយ៉ាគាត់សួរថាគាត់ធ្លាប់ឆ្នះឆ្នោតកាលពីឆ្នាំ2016ប៉ុន្តែគាត់បោះបង់ឆ្នោតអង្គចោលឥឡូវហ្នឹងគាត់ចង់ទៅគាត់ត្រូវធ្វើមិនទៀតបាទ So if you won in 2016, but you did not attend an interview in that year, and you once the year is over, there are no more visas available for that lottery year. បាទអញ្ចឹងបើសិនជាគាត់មិនថាជាប់ឆ្នោត2016ហើយគាត់ថាគាត់បោះបង់ចេញដកសិទ្ធិនឹងចោលបើសិនជាគាត់បានមកសម្ភាសទេគឺនៅពេលនឹងឯងគឺអត់មានវីសាដែលអាចផ្ដល់ជូនគាត់បានទេនៅពេលដែលហួសឆ្នាំរបស់ឆ្នោត DV នឹងឯង However, you can still apply again this year, and if you are selected, you can go to your interview and qualify. បាទប៉ុន្តែបើសិនជាទោះបីជាអញ្ចឹងក៏ដោយគឺគាត់អាចដាក់នៅឆ្នាំនឹងបន្តទៀតបានហើយបើសិនជាជាប់អាចត្រូវមកសម្ភាសហើយអាចទៅនៅបានអាមេរិក I'll take this opportunity to go over the timeline of the 2020 DV lottery. So, number one, you apply now. The lottery is open currently today. It opened October 3rd and it closes November 6th. បាទអញ្ចឹងគាត់សូមសង្ខេបឡើងវិញតាក់ទងទៅនឹងពេលវេលាតាក់ទងការដាក់ឆ្នោតចំពោះឆ្នោត DV ឆ្នាំ2020នឹងឥឡូវហ្នឹងគឺបើកឲ្យចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី6ខែវិច្ឆិកា So once you successfully apply, you'll receive your confirmation number and you hold on to that confirmation number until May 7th of next year. បាទអញ្ចឹងនៅពេលដាក់ហើយហ្នឹងខាងអ្នកនរគ្នានឹងទទួលបានលេខកូដសម្ងាត់មួយ confirmation number ហើយសូមរក្សាលេខកូដសម្ងាត់ហ្នឹងដើម្បីឆែកមើលនៅថ្ងៃទី7ខែឧសភាឆ្នាំក្រោយ So beginning in May, when you check, if you find out that you have won, you'll then follow the instructions to apply online and have your interview scheduled for you. បាទអញ្ចឹងនៅពេលដែលអ្នកនរគ្នាឆែកមើលឃើញថានៅខែ5ហ្នឹងយើងចប់ឆ្នោតហើយគឺសូមបំពេញព័ត៌មាននៅក្នុងហ្នឹងហើយរៀបចំថ្ងៃសម្ភាសខាងយើងនឹងប្រាប់ថ្ងៃសម្ភាសនៅស្ថានទូតនេះបាទ So the interviews would begin as soon as October of next year and could happen anytime between October of next year and September of the following year, which would be 2020. បាទអញ្ចឹងចំពោះការសម្ភាសវិញអាចថាចាប់ពីថ្ងៃខែ10ឆ្នាំក្រោយរហូតដល់ខែ9ដល់ឆ្នាំ2020 នោះបាទ Okay, maybe a couple more questions and then we'll call it. Any good Khmer questions? Good Khmer questions. I think so. Okay. I think mostly we covered that all. Somebody asked a question about a photo with a blue background. How about the photo? Yes. Yeah. បាទសំណួរគាត់សួរពីឈ្មោះសុភីគាត់សួរថាបើសិនជាគាត់មានតែរូបថតផ្ទៃក្រោយពណ៌ខៀវគាត់ដាក់បានអត់គាត់មានផ្ទៃពណ៌សទេ Yeah, it must be a white background. In the past, we've accepted photos with a blue background, but a new rule for the 2020 DV lottery is must be a white background. បាទចំពោះផ្ទៃរូបថតហ្នឹងគឺត្រូវតែពណ៌សអត់អាចយកផ្ទៃពណ៌ខៀវបានទេកាលពីមុនយើងធ្លាប់មានស្ដីណែនាំបញ្ជាក់ថាយើងអាចទទួលយកផ្ទៃពណ៌ខៀវបានប៉ុន្តែឥឡូវនេះគឺអត់យកទេយកតែពណ៌សទេ And again, remember, it needs to be a square. You cannot wear glasses.
must be a clear photo and it needs to be taken within the last 6 months. បាទអញ្ចឹងចំពោះរូបថតហ្នឹងគឺថាជ្រុង5x5 ហើយត្រូវអត់ពាក់បន្តាទេបេក្ខជនបាទហើយត្រូវតែច្បាស់ហើយថតក្នុងរយៈពេល6ខែចុងក្រោយ Okay, I'm going to wrap it up with a few important points I want everybody to remember. Number 1, the DV lottery doesn't cost any money. បាទអញ្ចឹងគាត់សូមសង្ខេបឡើងវិញនៅព័ត៌មានអ្នកទាំងអស់គ្នាដែលអាចថាចំណាំទុកបានទុកជំនឿរៀនបាទទី1ហ្នឹងគឺការដាក់ឆ្នោតហ្នឹងគឺអត់អស់លុយទេបាទ You do not need a sponsor in the United States. ចំណុចទី2ហ្នឹងក៏អត់មានថាការអ្នកធានាទេបាទ You must include your spouse and your children when you apply. បាទនៅពេលដាក់គឺថាដាក់ឈ្មោះប្តីឬក៏ប្រពន្ធនិងកូនទាំងអស់គ្នាបាទ You must include a photo that was taken within the last 6 months. រូបថតហ្នឹងគឺត្រូវថតក្នុងរយៈពេល6ខែចុងក្រោយ You can only enter one time. Even if somebody else enters for you, you can only register one time. ដាក់ហ្នឹងដាក់បានតែម្ដងទេបើទោះបីជាអ្នកផ្សេងដាក់ជាមួយយើងក៏ដោយ And finally, there's only one official website, the website listed right down here. I encourage everybody to go to that website to apply and to find more instructions. បាទជាចុងក្រោយហ្នឹងគឺព័ត៌មាននិងការដាក់ពាក្យហ្នឹងគឺមានតែ website ផ្លូវការរបស់យើងប៉ុណ្ណោះគឺនៅក្នុងនេះគឺគាត់លើកទឹកចិត្តឲ្យអ្នកនរគ្នាដាក់ខ្លួនឯងតាម website នេះបាទ អរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមក្នុង community យើង Thank you very much. អរគុណច្រើនបាទជំរាបលា